ឈុំស្នេហ៍បងទៅណាមានមេដងចិនស្នេហ៍វិញទៅត្រើនត្រើយបងមិនសាសំនឹងអូនឡើយបងមិនអាចមើលថែអូនបានមិនមែនព្រួងបងមិនស្រឡាញ់មិនមែនចាក់ចេញព្រួងអង្គជិនតែវិជាការប៉ិនគ្រួសារបងក្របងចង់ឲ្យអូនបានទៅគេព្រោះគេអាញ់ថែអូនយ៉ាងល្អសូមស្មោះសរនឹងគេចង់អូនសូមមនគុំមិនតគុំស្មោះគុំសជាមួយរៀមរាបងនេះគ្មានបានកាមិនអាចបំពេញមុខមាត់នូនបានគេមានលុយចូលស្ដីមានលុយរៀបការជាមួយកល្យានចំណាយបងនិញបានត្រឹមតែស្ដាប់ពីម្ដាយអូនឌីជេយើងបែកគ្នាទៅណាពើមៀមេគុំទ្រាំស្នេហ៍នាងក្រដូចបងបាទសូមអរគុណ